សំណងផ្ទះកំពូលបីជាន់រួមជាមួយកំពង់ផែដរងមួមរបស់អ្នកមានលុយម្នាក់ដែលសាងសង់នៅលើដីឆ្នេរខុសច្បាប់នៅតែបន្តសាងសង់សមត្ថកិច្ចនៅតែគ្មានចំណាត់ការសំណងផ្ទះកំពូលបីជាន់រួមជាមួយកំពង់ផែដរងមួមរបស់អ្នកមានលុយម្នាក់ដែលសាងសង់នៅលើដីឆ្នេរស្ថិតក្នុងភូមិ២សង្កាត់ដងតុងក្រុងខេមរៈភូមិន្ទនឹងត្រូវបានរិះគន់យ៉ាងខ្លាំងនោះរហូតមកដល់ពេលនេះសំណងនៅតែត្រូវគេបន្តសាងសង់ចំណែកសមត្ថកិច្ចនៅតែគ
ដែលសាងសង់នៅលើឆ្នេរនិងចូលសមុទ្រនេះត្រូវបានគេដឹងថាគឺជារបស់ឈ្មោះរុកស៊ីទិញគ្រឿងសមុទ្រយកទៅលក់នៅប្រទេសថៃដែលធំប្រចាំខេត្តមួយរូបឈ្មោះថាដួងប៊ុនធឿនសំណងរបស់ឈ្មោះរុកនេះបានសាងសង់លើចូលទៅក្នុងសមុទ្ររាប់សិបម៉ែត្រហើយកន្លងមកអាជ្ញាធរបានត្រឹមតែថ្លែងថាបានតែប្រមាថសំណងតែមិនឃើញអាជ្ញាធរមានវិធានការណាមួយនោះទេ បតាមតតិភាពជាក់ស្ដែងបង្ហាញយ៉ាងច្បាស់ថាសំណងនោះខុសច្បាប់ក៏ដោយករណីនេះត្រូវបានប្រជាពលរដ្ឋក៏ដូចជាមន្ត្រីរាជការមួយចំនួនបាននិយាយថាវាអាចជាការខុសខិតជាមួយនឹងចាស់ជាប្រព័ន្ធរវាងអាជ្ញាធរមានសមត្ថកិច្ចនិងម្ចាស់សំណងមួយនេះព្រោះថាការសងសងសំណងនៅលើឆ្នេរត្រូវបានហាមឃាត់ដោយច្បាប់ទៅហើយតែគេបែរជាអាចសងសងជាលក្ខណៈរងមាំទៀតបែរជាអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធបែរជានៅប្រងើយទៅវិញ លោកហបូរ៉ាមានការិយាល័យភូមិបាលក្រុងខេមរៈភូមិន្ទបានថ្លែងប្រាប់អន្តថាការសំណងខាងលើនេះលោកបានចេញលិខិតហាមឃាត់ចំនួនពីរលួចមកហើយដោយឲ្យផ្អាកការសាងសង់ប៉ុន្តែម្ចាស់ផ្ទះបច្ចុប្បន្នមានការរឹងរូសយ៉ាងខ្លាំងហើយបានធ្វើសកម្មភាពកើននឹងបំរាមនីតិផងតែករណីនេះលោកបានរាយការណ៍ជូនលោកប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសំណងខេត្តហើយប៉ុន្តែមិនដឹងថាលោកប្រធានមន្ត្រីចាត់ការបែបណានោះទេ នៅព្រឹកថ្ងៃនេះអេអិនអិនពំអាចសូមការបំភ្លឺពីលោករូវីរវុឌ្ឍប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មនិងសំណងខេត្តកោះកុងបានទេដោយទូរស័ព្ទមិនអាចទំនាក់ទំនងបាន